ទៅដើរលេងមកបងហើយលឿនណា គេចុះវាទៅមកអាណាណាដូចកូនអាណុនសួរម៉ែវាតិចសិនអើណុន ចាបងឲ្យបងឯងទៅណាចុះ អើបងមកហ្នឹងឲ្យកូនឯងទៅណាបាត់ហ៎ កូនខ្ញុំទៅដើរលេងហ្នឹងមិនបងចុះ កូនឯងទៅដើរលេងណា ចា អើចឹងមិញហ្នឹងកូនឯងហ្នឹងចឹងកូនឯងទៅបួលកូនខ្ញុំដើរលេងទៀតហើយនិយាយថាកូនឯងអត់ធ្វើការងារអីហ្មងមួយថ្ងៃមួយថ្ងៃដើរលេង ខ្ញុំឆ្ងល់បងឯងដែរព្រោះថាកូនបងឯងហើយយកបើកូនខ្ញុំដើរបងឯងកុំឲ្យកូនបងឯងដើរមិនចុះ និយាយថាកូនខ្ញុំវាអត់ចង់ដើរតែកូនឯងចេះតែទៅបួលកូនខ្ញុំដល់ផ្ទះហ្នឹងលើកក្រោយប្រាប់កូនឯងហ៎មិនបាច់ឲ្យទៅបួលវាទៀតទេខ្ញុំមិនឲ្យដើរមួយគ្នាទៀតទេ ចុះកូនខ្ញុំវាធ្លាប់ដើរលេងវាដើរដើរមកកូនខ្ញុំប្រោវាចេះផើមិនកូនបងឯងស្រីប្រៅតែកូនបងឯង អូយកូនខ្ញុំខ្ញុំចេះបណ្ដៅហើយតែប្រាប់កូនឯងហ្នឹងមិនបាច់ទៅសៀសៀមួយកូនខ្ញុំទេខ្ញុំប្រាប់ឲ្យហើយនិយាយទៅកូនខ្ញុំខ្ញុំមិនឲ្យយកកូនឯងឯងមិនបាច់ភ័យឯងកូនខ្ញុំខ្ញុំត្រៀមរួចហើយខ្ញុំឲ្យកូនខ្ញុំយកចិនជាតិមិនឲ្យយកខ្មែរឯងទេ អើយក្មេងៗវាធ្លាប់ដើរមួយគ្នាដើរដើរខ្ញុំមិនដឹងទេស្រាច់វា និយាយទៅណាក៏ដោយតែខ្ញុំឲ្យឯងប្រាប់ហើយឯងជាម៉ែវាមកចឹងឯងប្រាប់វាផងទៅប្រាប់ថាមិនបាច់ទៅមើលឃើញកូនខ្ញុំទេខ្ញុំមិនលើកឲ្យទេមិនបាច់ភ័យទេនិយាយទៅផ្ដាំឲ្យពេលកូនឯងមកប្រាប់ផងកុំមកចាស់របៀបតដើរបបួលកូនគេដើរលេងឆ្ងល់ណាចេះបដៅកូនណា អាកូនខ្លួនឯងស្រីសោះអត់ព្រមហាមមកហាមកូនប្រោគេចុះវាដើរដើរក្មេងក្មេង បងឲ្យបងអញមកពីណាណា មកពីតែអាណុនណា ហើយតតែងណន់ទៅចៃ ហែងគិតមើលមើលកូនវាមកបបួលអាតាដើរទៀត ហើយបងឯងទៅប្រាប់គេ អាទៅស្ដីឲ្យវាហ្នឹងឲ្យវាចេះបដៅកូនវាហ្នឹង ហើយខ្ញុំកោតបងឯងទៅហ៊ានទៅស្ដីឲ្យគេកូនគេប្រោហ่ะបងសំខាន់ណាបងឯងហាមតែកូនបងឯងទៅកុំឲ្យទៅមួយកូនគេហើយចេះទៅហាមកូនគេមិនយកបង ហើយចុះបងហាមកូនបងឲ្យតែកូនវាមកហៅកូនបងដល់ផ្ទះ អាហ្នឹងមកពីកូនបងឯងដែរបើសិនតែកូនបងឯងអត់ព្រមទៅឆ្មានតែកូនគេមកអីហ៎ ហើយប្រាប់កូនវាហងទៅណាប្រាប់កុំឲ្យវាមកហៅទៀតវាឡើងទៅបើវាចេះមកហៅចឹងវានេះចេះទៅដែរ ថ្ងៃក្រោយបងឯងកុំទៅហាមគេចឹងបងហាមតែកូនយើងទៅ អើយតែប្រាប់វាឲ្យដឹងហើយថាទោះបីតែវាស្រឡាញ់គ្នាក៏បងមិនលើកឲ្យដែរ វ៉ាដែរព្រោះអីអាតាថាវាមិនបានដែរ អាថាវាមិនបានក៏បានបងទៅហាមនុស្សខ្លះហ្នឹងឲ្យវាទប់ទប់គ្នាកុំឲ្យវាជួបគ្នាទៀតហើយបើអត់តែប្រាប់ម៉ែវាតែម៉ែវាមិនដឹងស្មានតែកូនវានឹងស្រឡាញ់កូនយើងស្មានយើងលើកឲ្យហ្នឹងដល់អញ្ចឹងប្រាប់ឲ្យហើយហ្មងថាមិនបាច់ចាំឲ្យស្រឡាញ់ទៀតទេទោះបីវាស្រឡាញ់ក៏យើងមិនលើកឲ្យដែរហេតុណា ខ្ញុំទៅតូប ទៅតូបអី ចា អាទៅទៅអី ចា ស្អីម៉ែ ព្រោះមើលទៀតទុំឲ្យកូនឯងមកវិញណា មកវិញហ៎ កូនណាថ្ងៃក្រោយបើដើរលេងឈប់ទៅព្រួលអាតា មកចឹងម៉ែ មិញម៉ែគេមកថាឲ្យម៉ែថាកូនឯងដើរលេងព្រួលកូនគេទៅ ចឹង ហ្នឹងហើយ សង្សារកូនកូនមិនរវល់ម៉ែ កូនថ្ងៃក្រោយបើគេហាមអញ្ចឹងឯងខ្វះឲ្យស្រីកូនតាក់ទួងស្រីផ្សេងហ៎ កូនស្រឡាញ់អាតាម៉ែ ច្រឡាញ់មិនក៏មិនបានដែរកូនម៉ែគេថាកូនគេគេឲ្យយកប្តីខ្មែរគេឲ្យតាក់ទួងជនជាតិ ខ្ញុំពងគិតថាចង់ឲ្យម៉ែឯងចូលសួរអាតាឲ្យខ្ញុំហើយឥឡូវមកនិយាយចឹងខ្ញុំធ្វើម៉េចចឹង មិនកើតទេកូនកាត់ចិត្តកម្លាំងរមើលអ្នកផ្សេង ហេកូនមិនដូរចិត្តទេម៉ែកូនស្រឡាញ់វាអី បើកូនឯងនិយាយចឹងម៉ែប្រាក់ចិត្តកូនបើម៉ែគេមកស្ដីឲ្យម៉ែប៉ោចប៉ោចមិញហើយហ្នឹងកូនឯងមិនតន់ប្រាប់ម៉ែឲ្យទៅសួរទៅឯងនិយាយកូនគេហងគ្រាន់តែគេដឹងថាកូនគេដើរលេងជាមួយកូនឯង កូនមិនដឹងទេធ្វើម៉េចយកអាតាឲ្យកូនឲ្យបានណា ហើយកូនឯងកូនបើប្រាប់ថាម៉ែគេមិនឲ្យស្រឡាញ់ប្តីខ្មែរនោះឲ្យធ្វើមិនឲ្យបានបើម៉ែគេមកស្ដីប៉ោចប៉ោចមិញហ្នឹង មកហ៎ហើយចាំមើលម៉ែសួរឯងតិចមើលហើយចាប់ពេលអាម៉ែហៅអាហែងឈប់ចុះក៏ហែងខំប្រឹងរត់មកណា អើយម៉ែឲ្យខ្ញុំឈប់ហ្នឹងឲ្យលើស្ដាប់ម៉ែជេរចឹង អាហើយចុះបើហែងអត់ចង់ស្ដាប់អញចេះហែងខំប្រឹងទៅរកការងារធ្វើទៅហែងនៅផ្ទះទៅហែង ម៉ែមិនបាច់ភ័យទេដល់មិត្តភក្តិខ្ញុំទេមកខ្ញុំទៅឯងខ្ញុំមិនឲ្យនៅស្ដាប់ឯងជេរចឹងឯង អញលឺសូរតែមិត្តភក្តិទេមកនឹងរាប់ខែរាប់ឆ្នាំហើយតែមិនដែលឃើញទេមកឲ្យទៅធ្វើការសោះ ចុះបើវាមិនទាន់រកការងារខ្ញុំបានធ្វើហ៎ ហើយកាលចាំដល់អញផុតមិនបានបានការងារធ្វើ ហើយធុញ ហែងនៅមុននឹងដើរលេងដើរអីហ្នឹងហែងមើលដបូលផ្ទះហែងហងពេលភ្លៀងម្ដងម្ដងរកកន្លែងឆោកលែងឃើញហើយហើយនិយាយឲ្យហើយចាប់ពីថ្ងៃតទៅហែងមិនបាច់ដើរលេងមកអាដែនហ្នឹងទៀតទេទោះបីតែហែងដើរលេងមួយវាមិនក៏ដោយក៏ម៉ែមិនលើកឲ្យដែរហែងមិនបាច់ភ័យទេ ហើយមិនឯងនិយាយចឹង អើហើយចាំមិននិយាយចឹងមិនបានអត់ពេញចិត្តវាណាមិញអញទៅប្រាប់ម៉ែវារួចឲ្យខាត់កូនវាកុំឲ្យមកបួលហែងទៅដើរទៀត ហើយខ្ញុំឆ្លងម៉ែដែរម៉ែចាំបាច់ទៅប្រាប់ឲ្យគេទៅអី អើហើយចាំមកប្រាប់ហែងមកស្ដាប់មានតែប្រាប់ម៉ែវាហ្នឹងហើយឲ្យខាត់កូនវា ហើយ និយាយដល់ម៉ែវានិយាយចេញមកក៏មើងងាយអញណាស់ដែរហែងគិតមើលមើលវាថាកូនវាប្រុសកូនវាអត់ផើមទេមានតែហែងហ្នឹងផើមអញ្ចឹងទៅដើរលេងមួយវាប្រយ័ត្នខ្លួនហងប្រយ័ត្នផើមអត់ប្តី ហើយខ្ញុំខ្លួនឯងខ្ញុំដឹងពេកឯងមិនបាច់ចាំមកប្រាប់ខ្ញុំទេ អឺអញអញអឲ្យតែដឹងអញខ្លាចតែដូចពាក្យគេនិយាយឯងកុំមករបៀបថាកូនស្រីមានតែមួយហងកុំធ្វើចរិតថោកអញប្រាប់ឲ្យហើយទៅរកការងារធ្វើ ខ្ញុំដឹងឯងហើយខ្ញុំមិនតែឲ្យចូលផ្ទះពេលណាឮអញ្ចឹង មើលវានិយាយឃើញនិយាយម្ដងណាដែលវាមិនតមាត់ ដែរ អត់ម៉ែ មើលម៉ែសួរខ្លួនឯងតិចមើល សួរគេម៉ែ ខ្លួនឯងមួយថ្ងៃមួយថ្ងៃនៅតែចុចទូរស័ព្ទហ្នឹងបាយទឹកអីខ្លួនឯងអត់មានគិតទៅរកហូបទេ ហើយកូនអត់ឃ្លានទេម៉ែ ហើយឆ្ងល់ខ្លួនឯងរាល់ថ្ងៃខ្លួនឯងចង់បានអីប្រាប់ម៉ែមើល កូនចង់ឲ្យម៉ែឯងចូលសួរអាតាខ្ញុំហ្នឹងព្រោះខ្ញុំស្រឡាញ់អាតា កូនឯងកូនម៉ែបានប្រាប់ខ្លួនឯងអត់ដែលដែលប្រាប់ថាអាតាងម៉ែគេមកហាម៉ែហើយកុំឲ្យតាក់ទួងកូនគេហើយចុះស្រីពេញភូមិខ្លួនឯងឲ្យតែខុសពីអាតាងខ្លួនឯងស្រឡាញ់អាណាចាំម៉ែចូលសួរឲ្យកូន ហើយកូនមិនព្រមទេម៉ែក្រៅពីអាតាកូនមិនស្រឡាញ់ណាឯងបើម៉ែឯងចូលសួរអាតាខ្ញុំការងារក៏ខ្ញុំធ្វើស្អីក៏ខ្ញុំសាប់ម៉ែឯងដែរ កូនខ្លួនឯងនិយាយចឹងម៉ែវាក់ចិត្តដល់ហើយឥឡូវចឹងខ្លួនឯងទៅហូបបាយជើមើលម៉ែទៅផ្ទះអាឆាប់អូននឹងហេងឲ្យគេទៅសើបឲ្យតិចមើលចឹង បាទ ម៉ែទៅអីចឹងអើឆាប់ធ្វើអីណា ខ្ញុំថាហូបបាយត្រួយឆ្ដៅហូបមលក់ឲ្យតាណាងនោះញ៉ មកនឹងតិចហ่ะ មកមានការអីហ៎ ហើយមើលដែនកូនខ្ញុំហ្នឹងណាបាយក៏វាមិនហូបវានៅតែអង្គុយអង្គុកមួយថ្ងៃមួយថ្ងៃចុចឲ្យទូរស័ព្ទហ្នឹង ហើយមិនចុះ វាច្រឡាញ់អាតាក្មួយហើយហ្នឹង ច្រឡាញ់អាតា ហ្នឹងហើយ ហើយវាច្រឡាញ់អាតាហើយងដុនឯងមកសួរខ្ញុំមកចង់ឲ្យខ្ញុំធ្វើម៉េចចុះ ឥឡូវហ្នឹងចង់មកពឹងហើយហ្នឹងឲ្យទៅសួរបងហើយឲ្យហើយមើលឲ្យខ្ញុំទៅសួរហ្មងថ្ងៃមុនណាកូនខ្ញុំទៅដើរលេងមួយកូនគាត់ហ្នឹងគាត់មកស្ដីឲ្យខ្ញុំច្រែតច្រែតដល់ផ្ទះថាកុំឲ្យដើរថ្ងៃក្រោយអីកុំឲ្យនាំកូនគាត់អីទៅមួយអញ្ចឹងណា ហើយខ្ញុំពិបាកអាព្រោះអីខ្ញុំមិនហ៊ានអាកាត់ទេប៉ុន្តែងដុនឯងទៅសួរគាត់ខ្លួនឯងផ្ទាល់មាត់ហ្មងបើថាគាត់មិនអោយដឹងថាមិនអោយហ្មងទៅហើយមកសួរខ្ញុំខ្ញុំធ្វើមិនដឹង វាដូចខ្ញុំប្រាប់ហែងដែរដែរអញ្ចឹងវាមិនហ៊ានសួរព្រោះអីគេទឹកមកស្ដីខ្ញុំហើយឥឡូវហែងទៅសួរព្រោះគាត់ថាហ្មងមកប្រាប់ខ្ញុំវិញខ្ញុំវាអស់ចិត្តអញ្ចឹងណា ដូចខ្ញុំប្រាប់បងណនឯងអញ្ចឹងខ្ញុំទៅសួរក៏បងហេងខ្ញុំពិបាកអាប៉ុន្នេះបងណនឯងនាំកូនបងណនឯងនឹងទៅសួរទៅបើបងហេងខ្ញុំថាមិនអោយអាដែនវាស្ដាប់ឮផ្ទាល់កាជាវាទៅមិនមិនឲ្យវាដកចិត្តទៅ បើអញ្ចឹងហែងនិយាយអញ្ចឹងរៀងម្នងដែរបើយើងនិយាយកូននេះកូនវាមិនស្ដាប់ឥឡូវមានអានំវាទៅឲ្យវាលឺតល់ជាហ្មងអញ្ចឹង ហ្នឹងហើយនាំវាទៅផ្ទាល់ហ្មងទៅបើថាហេងថាមិនមិនវាដឹងហើយខ្លួនវាទៅ អញ្ចឹងបើហែងថាអញ្ចឹងអញ្ចឹងខ្ញុំទៅវិញអញ្ចឹងណា ចា ដែរ មិនអីម៉ែរឿងមិនអី ឥឡូវម៉ែទៅពឹងឲ្យឆាប់ថាឲ្យទៅសួរបងហេងតិចឲ្យឆាប់គេថាគេមិនហ៊ានអាកាត់គេមិនហ៊ានទៅឯកូនបើនេះម៉ែនាំខ្លួនឯងទៅហ្មងបើម៉ែគេថាមិនឲ្យខ្លួនឯងលឺតល់ជាហ្មងកូន ចឹងអញ្ចឹងទៅ ទៅឡូវហ្នឹងហ្មងមក បាទ អឺហេង អ่ะននតាណា អ៊ំ ខ្ញុំមកហ្នឹង អឺ ហើយមកមានកាយ តើមកមានណាបង ណាមានកាយអី ឥឡូវខ្ញុំនិយាយត្រង់ត្រង់បើនេះបងឯងកុំខឹងខ្ញុំណា អូយនិយាយមកលោកអើយ បងអើយឡូវហ្នឹងកូនខ្ញុំហ្នឹងច្រឡាញ់កូននឹងឯងហើយឡូវហ្នឹងខ្ញុំចង់មកសួរកូននឹងឯងហ្នឹងឲ្យកូនខ្ញុំ ចង់មកសួរកូនខ្ញុំហ្នឹងឲ្យកូនឯង ចា អូខ្ញុំអត់លើកឲ្យទេ បងមិនបងឯងនិយាយចឹងពួកឯងក្មេងៗវាបានច្រឡាញ់គ្នាហ្នឹងបង អើយវាស្រឡាញ់គ្នាឯងដូចខ្ញុំនិយាយប្រាប់ឯងពីដំបូងមកអញ្ចឹងគឺខ្ញុំអត់លើកកូនខ្ញុំឲ្យកូនឯងទេមិនបាច់ឲ្យវាដើរលេងមួយគ្នាទេនិយាយទៅខ្ញុំចង់បានតែកូនភាសាជនជាតិទេ អើយអាយើងខ្មែរដូចគ្នាហ្នឹងឯងឲ្យទៅចង់ឲ្យជនជាតិមិនដឹងស្រុកទេសអីនៅឯណាផង អេវាមិនសំខាន់ទេមិនដឹងស្រុកទេសណាណាសំខាន់គេមានលុយហើយមើលកូនឯងមើលមានធ្វើស្អីរាល់ថ្ងៃការឲ្យឲ្យកូនខ្ញុំទៅស៊ី8ប្រហុកមួយកូនឯង បងអើយវាមិនដែលការឲ្យវានាំគ្នានៅដេកអត់ទេតែនេះវាចេះនាំគ្នារស់ស៊ីហ៎បង អើយបើសិនជាវាមានកំណត់ចង់រកស៊ីចង់ធ្វើការមែនណាវាធ្វើឥឡូវហើយវាមិនមែនចាំដល់បន្តិចទៀតទេ ខ្ញុំហ្នឹងនឹកឃើញថានៅអ្នកឯងចង់ឲ្យកូនហ្នឹងវាទៅធ្វើការចោលខ្ញុំហ្នឹងណា អើយងាប់អាចិញ្ចឹមកូនមកអោបកសោបអញ្ចឹងងាប់បាត់ហ៎និយាយទៅខ្ញុំអត់លើកឲ្យទេមិនបាច់ចំណាយពេលមកទេ ឥឡូវបងឯងអត់ឲ្យអត់ចឹងខ្ញុំទៅវិញសិនណាបង អ่ะទៅទៅ មកកូនទៅផ្ទះវិញ ហើយមើលមើលមើលម៉ែកូនគេមើលមកសួរហែងឲ្យឃើញមិនបានអីកាន់ផ្លែឈើមួយថង់ទឹកកំប៉ុងមួយថង់អីយកមកឲ្យវាសមរម្យបន្តិចអានេះមកតែពីរអ្នកម៉ែកូនតែញាតចិត្តខាងតែបងប្អូនគ្មានអាណាមកអីមួយសោះហើយចឹងឯងហែងចង់យកទេ អូយខ្ញុំឆ្ងល់ម៉ែឯងដែរគេចូលសួរត្រឹមត្រូវសោះម៉ែមិនលើកឲ្យគេទៅនៅប្រកាន់ច្រើន អើចូលសួរត្រឹមត្រូវឯងរបៀបចឹងហ្នឹងមកតែពីរ ល្មមតែបន្តិចទៀតទៅហែងចាំតែស៊ីអំបិលហើយ អូយម៉ែយ៉ាងណាក៏គេបានចូលសួរដែរម៉ែ ហើយចូលសួររបៀបអញ្ចឹងមិនបាច់ចូលសួរក៏បានដែរនិយាយទៅហែងការតែមួយប្តីជនជាតិទៅបានដែរ